អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសម្រាប់ព្រះនាងតូចនរោត្តមចេនាក្រុងឈុតនារីខ្មែរថៃអង្គរពិតជាស្រស់ស្អាតខ្លាំងព្រះនាងតូចនរោត្តមចេនាកន្លងមកព្រះនាងតូចតែងចែងបត់ចម្រៀងពីរោះពីរោះដោយត្រង់អាចបកស្រាយបានយ៉ាងពីរោះរំដំ ហើយតាមតាំងមានក្បាច់រមនៅក្នុងកាយវិការខ្ជូតខ្ជួនគូឲ្យស្រឡាញ់ដោយអមជាមួយសម្លៀកបំពាក់មិនថាព្រះនាងក្រងក្នុងឈុតបែបសម័យឬក៏បុរាណនោះទេគឺព្រះនាងស្រស់ស្អាតល្អអិតខ្ចော့តែម្ដងជាក់ស្ដែងនៅមុននេះបន្តិចព្រះនាងតូចបានបង្ហោះរូបភាពចរើនសិលឹងនៅលើបណ្ដាញសង្គមដោយបានបង្ហាញឲ្យឃើញថាត្រង់បានក្រងឈុតសម្លៀកបំពាក់ប្រពៃនៃខ្មែរពោទឹកមាសដែលមានឈ្មោះថា ឈុតនារីខ្មែរថៃអង្គរដោយក្នុងទឹកមុខញញឹមស្រស់ដែលមើលទៅពិតជាស័ក្តិសមជានារីខ្មែរអង្គរតែម្ដងជាមួយគ្នានេះដែរព្រះនាងតូចជេណាក៏បានភ្ជាប់ជាមួយសម្ណីយ៉ាងពេញចិត្តបន្ទော်ពីក្រងឈុតនេះថាខ្ញុំសប្បាយរីករាយណាស់ដែលបានរៀបសម្លៀកបំពាក់បែបប្រពៃណីខ្មែរឆ្នៃថ្មីមនុស្សពីរទំនียมទុំលបសម្លៀកបំពាក់របស់ខ្មែរមានឈ្មោះថា ឈុតនារីខ្មែរថៃអង្គរក្នុងឈុតនេះមានលក្ខណៈពិសេសប្លែកគួរឲ្យចាប់អារម្មណ៍ណាស់ដោយមានដាក់បញ្ចូលអតៈសញ្ញាណនៃប្រលឹងជាតិយើងដូចជាដើមថ្នោតនិងផ្ការំដួលខ្ញុំសូមអរគុណចម្ពោះអ្នករចនា model នេះដែលប្រកបដោយការឆ្នៃប្រឌិតខ្ពស់ចានេះគឺជាឈុតសំលៀកបំពាក់ឆ្នៃថ្មីគឺពិសេសសម្រាប់ព្រះនាងតូចនរោត្តមចេនណាតែម្ដង យើងឃើញថាពេលដែលត្រង់ក្រងនៅชุดសំលៀកបំពាក់នេះពិតជាស្រស់ស្អាតស័ក្តិសមជានារីខ្មែរជាពិសេសជាព្រះនាងតូចតែម្ដងស្រស់ស្អាតរឹងមាំញញឹមតន់ផ្លន់គួរឲ្យស្រឡាញ់ចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណ ส้มกรุบเลีย